cây. Địch mình ta được chiến thắng tư cả. Baka Sugar Free มีจะสกอร์100%ได้แม่ชื่อมือจุ่มนมแอมขอให้เพิ่มกำลังบานอุ้ยมือจ้ามาจักสัตว์ไรมาปีน่าไอ้ก็สะอาดมาแล้วส้มปลอดกิตติยุรวมจมูกชื่อมาบอดได้มาจักสัตว์ไรจ้างเมนสักได้สักได้มาจักสัตว์ไรปลากริมดีอ๋อกึ่งมามาจนใหญ่ที่มันนึ่งมันใหญ่มากกึ่งไอ้มันแม่นจีก้นสำนับระบักก้อนត្រូវកូនទទួលស្គាល់ថាកូនមិនមែនជាកូនសំឡងរបស់គាត់ទេកូនកុំធ្វើឲ្យហួសហេតុពេកក្រែងលោវាបានទ្របតិចជាងនេះទៀតកូនមិនសុខចិត្តទេបើកូនបានទ្របតិចជាងនេះនោះកូនមិនសុខចិត្តទេណាម៉ាកូនសួរបាក់មួយមើលហេតុនេះក្នុងចិត្តប៉ាមានតែឈ្មោះនេះគ្មានឈ្មោះកូនអញ្ចឹងនេះឯងកំពុងតែនិយាយពីស្អីហ្នឹងកូនក្រន់តែឆ្ងល់ហេតុអីកូនមានពីរនាក់តែកូននិយាយតែពីឈ្មោះអានេះមិនដឹងនិយាយឈ្មោះកូនសោះអញ្ចឹងហើយមកជាកូនស្អប់ប៉ានោះរឿងនេះគឺតែមានអាកម្មអីទៅម៉ាក់អត់ទេកូនម៉ាក់ដាក់រងាស់សົບចោលម៉ាក់ទៅមើលសិនក្រែងលោវាខ្លាចអស់ម៉ាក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 ់เฮ้ยยูยูส่งไปแต่มาก็ลมเองจะบึกช่องไดសូជាមួយគ្នាយូរហើយមិនគួរបងនៅស្ងៀមចឹងសោះបងដឹងខ្លួនឡើងមកបងបងបងដឹងខ្លួនហើយហ៎លោកប៉ាដឹងខ្លួនហើយម៉ាក់លោកប៉ាចង់និយាយអីមែនទេលោកប៉ាលោកប៉ាចាំនិយាយមកលោកប៉ាចង់និយាយពីអ្វីបងកូននិយាយមិនរួចផងនោះបងខំមកកូននិយាយធ្វើស្អីបងដនជួយបងកូននិយាយមិនចេញផងនឹងបងខំមកកូននិយាយធ្វើស្អីបងពិតជាអាក្រក់បងមិនសមជាកូនរបស់គាត់ទេគាត់ជាប៉ារបស់បងណាមិនក៏បងឯងនិយាយអញ្ចឹងមកពីគាត់មិនក៏មិនស្មើគ្នាពីឯងនិយាយស្អីឯងថាប៉ាឯងបងទៅឈឺទេឯងក៏បើហើពេកណាឆាប់ចាញ់ទៅសម្រាប់នៅបានច្រើនទៅលោកប៉ាមែនហើយបងសង្ងំគេទៅណាសម្រាប់ទៅលោកប៉ាThank you.
សួស្តីបងសំឡាញ់នេះមកធ្វើស្អីមិនក៏បងសួរអញ្ចឹងអូននឹកបងជានិចតានឹកបងតតានេះតតចាំមែនទេអូយមិនបានច្បាស់និយាយអញ្ចឹងបណ្ឌាគ្មានតម្លៃសម្រាប់អូនទេបងឯណែបានសំជាមនុស្សល្អទាំងស្អាតទាំងសង្ហាអូចាញ់ទៅអូយចាញ់ខ្ញុំមិនត្រូវការសម្រាមទេសម្រាប់ណាស់ខ្ញុំយកបានតែសម្រាប់សពះនេះនោះខ្ញុំយកបានទេចេញភ្លាមទៅទៅមិននឹកស្មានថាកញ្ញាជូលីមានថ្ងៃនេះដែរម៉ាហើយដៃម៉ាចាំខ្ញុំជួយខ្ញុំដឹងថាមនុស្សដែលដួលគឺពិតជាឈឺខ្លាំងណាស់ម៉ាខ្ញុំជួយហើយដៃម៉ាម៉ាអើសុចិនអូនយ៉ាងម៉េចហើយណែមិនគិតព្រឹងខ្លាំងទេមិនបាច់មកធ្វើល្អដាក់ខ្ញុំទេណែនាងនាងបានដឹងថាម៉ងដនគាត់ចិត្តបានគ្រប់គ្រងក្រុមហ៊ុននេះស្របច្បាប់ហើយជីវិត